ចាសសូមស្វាគមន៍មកលោកអ្នកមកកាន់ឆាណែលខ្មែរថតថ្ងៃនេះផងដែរឆាណែលខ្មែរថតរបស់យើងខ្ញុំនឹងមានអត្ថបទព័ត៌មានមួយចាភ្ញាក់ផ្អើលខ្លាំងជីដេវីតជាតារ៉ាអេហ្វទី1ដែលសម្រាប់ចាត់បួសនៅមុននេះបន្តិចចាចង់នឹងថាជីដេវីតបួសឬក៏យ៉ាងណាឬក៏ជាការសម្ដែងឬក៏យ៉ាងណាចាតាមដានទាំងអស់គ្នាជាមួយយើងខ្ញុំការពីប្រហែលថ្ងៃមុននេះក្រោយពីបាន ធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលពីការពញ្ញារំតែងកដោជាឡានទំនើបតម្លៃខ្ទង់លានដុល្លាររបស់តារាចម្រៀងរ៉េបងួនចាន់ដេវីតស្រាប់តែពេលនេះលោកបានធ្វើឲ្យមហាជននិងអ្នកគាំទ្រមានការភ្ញាក់ផ្អើលបន្ទាប់ពីលោកបានបង្ហោះវីដេអូនៅវត្តអារាមហាក់បីដូចជាកំពុងរៀបចំកម្មវិធីបំពុះក្នុងវីដេអូនោះដែរមានជាតារាចម្រៀងងួនចាន់ដេវីតបានបង្ហោះប្រមាណជាចិត្ត2នាទីតែប៉ុណ្ណោះពីសកម្មភាពដែលដូចទៅនឹងការបំពុះនេះដែលធ្វើឲ
ែមហាជនច្បាស់ណាស់ថាសង្ស័យជាការពិតបកព្រោះតែប៉ុន្មានថ្ងៃមុនលោកបានបង្ហាញថានៅពេលដែលលោកមិននៅសូមឲ្យអ្នកគាំទ្រមើលថែទេពបុត្រផងចាចង់ដឹងថាយ៉ាងណាពិតឬក៏មិនពិតចាំមើលពេលដែលមានព័ត៌មានថ្មីផ្លាច់បើអេដមីននឹងជម្រាបជូនដល់អស់លោកអ្នកបងដែរចាតែពេលនេះតាមរយៈការមើលវីដេអូក៏ដូចជាសកម្មភាពនៅក្នុងពេលហ្នឹងគឺថាដូចជាការបំពុះនេះមែនតើអញ្ចឹងចាចាំមានវីដេអូដែរថ្មីឬក៏ព័ត៌មានថ្មីខាងយើងខ្ញុំនឹងជម្រាបជូនអស់លោកអ្នកចាសូមកុំភ្លេចជួយ Subscribe នៅ Channel របស់យើងខ្ញុំផងដើម្បីទទួលបាននៅវីដេអូក៏ដូចជាព័ត៌មានដែរថ្មីថ្មីលឿនរហ័សមុនគេផ្ទាល់តែម្ដងចាសូមអរគុណសូមជម្រាបលា។